បាទគោរពនឹងជំរាបសួរបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះដែរយើងត្រូវនឹងថ្ងៃទី16ខែ7ឆ្នាំ2026ថ្ងៃនេះដែរគឺ admin បានពំនាំតម្រុយមួយចែកជូនបងប្អូនយើងរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាចឹងយើងមុនដល់តម្រុយថ្ងៃថ្មីបងប្អូនបាទកុំភ្លេចជួយឲ្យមេដៃម្នាក់មួយផងបងប្អូនបាទយើងមុនដល់តម្រុយថ្ងៃថ្មីបងប្អូនយើងទៅមើលលទ្ធផលម្សិលមិញសិនស្រាប់ថ្ងៃទី15បងប្អូនបាទចឹងស្រាប់ថ្ងៃទី15ម៉ោង4:30នាទីបងប្អូនបាទម៉ោង4:30នាទីចឹងចេញ0ចេញ10បងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងចេញ0ចេញ10 admin ឲ្យអត់ត្រូវទេបងប្អូនបាទម៉ោង4ណាបងប្អូនបាទម៉ោង4ញ៉ាំស្អាតអញ្ចឹងកុំឲ្យមើលច្រើនបងប្អូនបាទគឺយើងអត់ត្រូវយើងទៅមើលម៉ោង6តទៀតមើលលេខណាត្រូវបងប្អូនអញ្ចឹងស្រាប់លេខត្រូវយើងបានត្រូវលេខអូបងប្អូនបាទបងប្អូនអើយលេខស៊ីមួយលេខបងប្អូនបាទឲ្យ35ចេញ36ចេញ36អញ្ចឹង BD ចេញ36 6ហើយនឹង39អញ្ចឹង admin ឲ្យ35ចេញ36ស៊ីម៉ាឡេយើងបានចូលអូខ្ទង់ដែរបងប្អូនបាទអូខ្ទង់យើងបានចូលអូខ្ទង់យើងបានចូល BD បងប្អូនបាទនេះ BD យើងបានចូល36ហើយនិង39 36និង39ហើយប៉អាយើងបានចូលត្រឡប់35 53ចូលត្រឡប់លេខហើយខ្ទង់កៅយើងបានចូលអូបងប្អូនបាទអូកៅយើងបានចូល92អញ្ចឹងយប់យប់យើងបានចូលអូកៅអូខ្ទង់យើងបានចូល3ប៉ុស្តិ៍បងប្អូនបាទចេញ30ហើយនឹងចេញ9បងប្អូនបាទខ្ទង់យើងណាចឹងយើងបានចូលត្រឡប់មកលេខទៀតបើសិនជាបងប្អូនយើងត្រឡប់អាចត្រូវបងប្អូនបានចឹងតម្រុយមានតែប៉ុណ្្នឹងឯងស្រាប់លេខប្រៀបធៀបលទ្ធផលបងប្អូនបាទមិនខាតពេលវេលាបងប្អូនយូរមានសុំលុបតែម្ដងទៅបងប្អូនបាទចឹងយើងត្រូវប៉ុណ្ណឹងបងប្អូនយើងទាំងគ្នាដាក់តម្រុយថ្ងៃថ្មីឲ្យបងប្អូនយើងផ្សងសំណាងបងប្អូនកុំភ្លេចជួយចុចសញ្ញាជាម្នាក់មួយផងណាបងប្អូនយើងទាំងគ្នាបាទសម្រាប់បងប្អូនយើងចូលមើលថ្មីថ្មីបងប្អូនបាទបងប្អូនយើងដែលចូលចិត្តមើលការ live admin បងប្អូនចូលចិត្តមើលតម្រុយបងប្អូនកុំភ្លេចជួយចុចជាម្នាក់មួយផងថ្ងៃហ្នឹងយើងត្រូវថ្ងៃទី16ថ្ងៃទី16ស្រាប់លេខថ្ងៃនេះដែរបងប្អូនយើងទាំងអស់គ្នាលេខថ្ងៃហ្នឹងដែរគឺយើងមានអឺ64 65 57ហើយនិង59យើងមានអូខ្ទង់6ហើយនឹងអូខ្ទង់5យើងលេង A B C D បងប្អូនបាទ A B C D ចឹងស្រាប់លេខធំយើងមាន4 56 0 59បាទចឹងយើងមាន456និង059អញ្ចឹងស្រាប់លេខអូខ្ទង់យើងមានអូ6អូ5លេខត្រេងយើងមាន64 65 57ហើយនិង59ចឹងតម្រុយចែកជូនបងប្អូនយើងតែប៉ុណ្ណឹងហើយបងប្អូនយើងទាំងគ្នាបាទបងប្អូនស្រឡាញ់ចូលចិត្តបងប្អូនកុំភ្លេចជួយឲ្យមេដៃមេជើងអ្នកមួយផងបងប្អូនបាទចឹងជូនពរសំណាងល្អហេងហេងក្នុងថ្ងៃទី16គ្រប់លាបងប្អូនតែប៉ុណ្ណឹងបាទ។